កម្មវិធី Update Today សូមស្វាគមន៍លោកពូទីនគម្រាមចាប់ផ្ដើមផលិតអាវុធនុយក្លេអ៊ែររយៈចម្ងាយមធ្យមឡើងវិញប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនកាលពីថ្ងៃអាទិត្យបានគម្រាមថារុស្ស៊ីនឹងចាប់ផ្ដើមការផលិតអាវុធនុយក្លេអ៊ែររយៈចម្ងាយមធ្យមឡើងវិញប្រសិនបើសហរដ្ឋអាមេរិកបង្ហាញពីចេតនាណាមួយក្នុងការដាក់ពង្រីកមីស៊ីលនៅប្រទេសអាល្លឺម៉ង់ឬកន្លែងផ្សេងៗទៀតក្នុងទ្វីបអឺរ៉ុបជាមួយគ្នានេះលោកពូទីនបានបន្ថែមថាឥឡូវនេះការអភិវឌ្ឍនៃប្រព័ន្ធអាវុធនេះគឺនៅក្នុងដំណាក់កាលចុងក្រោយហើយប្រធានាធិបតីរុស្ស៊ីក៏បានព្រមានដែរថារុស្ស៊ីនឹងចាត់វិធានការឆ្លើយតបទៅវិញដោយការដាក់ពង្រាយអាវុធនុយក្លេអ៊ែររយៈចម្ងាយមធ្យមព្រោះតែសកម្មភាពរបស់សហរដ្ឋអាមេរិករួមនឹងផ្កាយរណបនៅអឺរ៉ុបនិងក្នុងតំបន់ផ្សេងៗទៀតនៃពិភពលោកផងដែរអាវុធនុយក្លេអ៊ែររយៈចម្ងាយមធ្យមនេះអាចធ្វើដំណើរបានចម្ងាយពី500ទៅ5500គីឡូម៉ែត្រហើយអាវុធនេះត្រូវបានរដ្ឋបတ်ក្រោមសន្ធិសញ្ញាគ្រប់គ្រងអាវុធដែលបានចុះហត្ថលេខាដោយសហរដ្ឋអាមេរិកនិងសហភាពសូវៀតក្នុងឆ្នាំ1987ប៉ុន្តែទីក្រុងវ៉ាស៊ីនតោននិងទីក្រុងមូស្គូបានដកខ្លួនចេញពីសន្ធិសញ្ញានេះក្នុងឆ្នាំ2019ដោយម្នាក់ៗចាប់ប្រកាន់គ្នាទៅវិញទៅមកពីបទរំលោភបំពានសន្ធិសញ្ញានេះរុស្ស៊ីបានបន្តថាខ្លួននឹងចាប់ផ្ដើមការផលិតមីស៊ីលបែបនេះឡើងវិញប្រសិនបើសហរដ្ឋអាមេរិកដាក់ពង្រីកមីស៊ីលនៅបរទេសនៅដើមខែកក្កដាទីក្រុងវ៉ាស៊ីនតោននិងទីក្រុងបាក់ឡាំងបានប្រកាសថាការដាក់ពង្រាយអាវុធតាមដំណាក់កាលនៃមីស៊ីលរយៈចម្ងាយរបស់សហរដ្ឋអាមេរិករួមទាំងកាំជ្រួចធំមហុកទៅកាន់ប្រទេសអាល្លឺម៉ង់នឹងចាប់ផ្ដើមឡើងនៅឆ្នាំ2026ក្រៅពីនេះប្រមុខដឹកនាំរុស្ស៊ីបានបន្ថែមថាទីតាំងរដ្ឋបាលនិងយោធាសំខាន់ៗរបស់រុស្ស៊ីនឹងស្ថិតនៅក្នុងជួរគោលដៅនៃកាំជ្រួចមីស៊ីលប្រភេទនេះដែលនាពេលអនាគតជាអាវុធទាំងនេះអាចត្រូវបានបំពាក់ជាមួយក្បាលគ្រាប់នុយក្លេអ៊ែរផងដែរប្រធានាធិបតីរុស្ស៊ីបានសង្កត់ធ្ងន់ទៀតថាសហរដ្ឋអាមេរិកបានដាក់ពង្រាយប្រព័ន្ធមីស៊ីលរយៈចម្ងាយមធ្យមប្រភេទ Typhoon នៅក្នុងប្រទេសដាណឺម៉ាកនិងហ្វីលីពីនអំឡុងសមយុទ្ធនាពេលថ្មីៗនេះបន្ថែមពីនេះអ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមីត្រីប៉េស្កូបានប្រាប់អ្នកយកព័ត៌មានទូរទស្សន៍រដ្ឋថាយើងកំពុងបោះជំហានឆ្ពោះទៅរកសង្គ្រាមត្រជាក់ហើយទម្រង់ទាំងអស់នៃសង្គ្រាមត្រជាក់រួមជាមួយនឹងការប្រឈមមុខដាក់គ្នាដោយផ្ទាល់កំពុងតែកើតឡើងជាថ្មីហើយលោកគឹមចុងអ៊ុនចុះពិនិត្យតំបន់ទឹកចំនួននៅជិតព្រំដែនចិនប្រព័ន្ធផ្សព្វផ្សាយរដ្ឋ KCNA បានជូនដំណឹងការពីថ្ងៃទី29ខែកក្កដាថាមេដឹកនាំកម្ពុជារបស់កូរ៉េខាងជើងលោកគឹមចុងអ៊ុនបានចុះទៅត្រួតពិនិត្យតំបន់លិចទឹកនៅជិតព្រំដែនជាមួយប្រទេសចិនដោយផ្ទាល់សារព័ត៌មាន KCNA បានបន្តថាភ្លៀងបានធ្លាក់ខ្លាំងកាលពីថ្ងៃទី27ខែកក្កដានៅតំបន់ស៊ីណូជុរបស់កូរ៉េខាងជើងនិងតំបន់ជាប់ព្រំដែនប្រទេសចិនដែលនៅដាច់ដឡៃពីគ្នាដោយមានមនុស្សរស់នៅប្រហែល 5,000 នាក់យោធាកូរ៉េខាងជើងបានរៀបចំយន្តហោះប្រហែល10គ្រឿងដើម្បីធ្វើដំណើរទៅតំបន់នោះហើយប្រហែល20ជើងទៀតគឺហោះហើរទៅដើម្បីជួយសង្គ្រោះមនុស្ស4,200នាក់ក្នុងរយៈពេលប្រហែលកន្លះថ្ងៃ KCNA បាននិយាយថាលោកគឹមបានសម្ដែងការកោតសរសើរទៅកាន់យោធាចំពោះកិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះពលរដ្ឋរបស់ខ្លួនដែលលោកបាននិយាយថាបានជួយសង្គ្រោះជីវិតមនុស្សចំនួន 5,000 នាក់ប៉ុន្តែលោកបានស្ដីបន្ទោសទៅកាន់មន្ត្រីវិញចំពោះការត្រៀមខ្លួនមិនបានគ្រប់គ្រាន់ជុំវិញវិធានការឆ្លើយតបទៅនឹងវិបត្តិទឹកជំនន់ដើម្បីទប់ស្កាត់ការខូចខាតដែលបណ្ដាលមកពីភ្លៀងធ្លាក់ខ្លាំងទឹកជំនន់និងព្យុះទីហ្វុងសូមរំលឹកថាតំបន់នេះបានរងឥទ្ធិពលដោយសារភ្លៀងធ្លាក់ខ្លាំងដែលបង្កឡើងដោយព្យុះត្រូពិកហ្គាមីក្នុងរយៈពេលប្រមាណថ្ងៃថ្មីៗនេះរួមជាមួយនឹងការរអិលបាក់ដីដែលបានសម្លាប់មនុស្ស12នាក់នៅភូមិខាងត្បូងប្រទេសចិននិងបណ្ដាលឲ្យមានទឹកជំនន់ភ្លាមៗនៅកន្លែងផ្សេងៗទៀតព
្យុះទីហ្វុងហ្គេមីបានបោកបក់មកលើមហាសមុទ្រប៉ាស៊ីហ្វិកភាគខាងលិចដែលធ្វើឲ្យមានភ្លៀងធ្លាក់ខ្លាំងកាលពីដើមសប្តាហ៍ក្នុងប្រទេសហ្វីលីពីននិងមានចំនួនអ្នកស្លាប់បានកើនឡើងដល់22នាក់ចំណែកឯការិយាល័យនិងសាលារៀននៅកោះតៃវ៉ាន់វិញក៏ត្រូវបានបិទផងដែរកាលពីថ្ងៃប្រហោះហើយមនុស្សត្រូវបានជំរុញឲ្យនៅផ្ទះនិងនៅឆ្ងាយពីឆ្នេរសមុទ្របងខ្លះដែរបើកដំណើរការអ៊ីនធឺណិតឡើងវិញបន្ទាប់ពីបិទមួយរយៈដើម្បីទប់ស្កាត់ការតវ៉ារបស់ក្រុមនិស្សិតរដ្ឋាភិបាលប្រទេសបង់ក្លាដេសបានអនុញ្ញាតឲ្យបើកប្រើអ៊ីនធឺណិតរបស់ប្រទេសឡើងវិញហើយនៅថ្ងៃអាទិត្យនេះក្រោយបានបិទជាងមួយសប្តាហ៍នៅទូទាំងប្រទេសដើម្បីទប់ស្កាត់ការចលាចលពាក់ព័ន្ធនឹងការតវ៉ារបស់ក្រុមនិស្សិតលោកស៊ូមេតអាមេតផាឡាក់រដ្ឋមន្ត្រីទូរគមនាគមន៍បង់ក្លាដេសបាននិយាយថាអ៊ីនធឺណិតរបស់ប្រទេសបានបើកដំណើរការឡើងវិញហើយក្រោយបិទជាងមួយសប្តាហ៍នៅទូទាំងប្រទេសព្រោះតែភាពចលាចលលោកបាននិយាយថាបណ្ដាញអ៊ីនធឺណិតនឹងត្រូវបានបើកឡើងវិញនៅម៉ោង3រសៀលសម្រាប់ការតភ្ជាប់អ៊ីនធឺណិតអ៊ីនធឺណិតត្រូវបានបិទហើយសេវាទូរស័ព្ទចល័តត្រូវបានរំខានយ៉ាងធ្ងន់ធ្ងរនៅក្នុងប្រទេសបង់ក្លាដេសចំពេលមានការតវ៉ារបស់ក្រុមនិស្សិតដែលបានចាប់ដើមឡើងនៅដើមសប្តាហ៍នេះយ៉ាងណាក៏ដោយភាពចលាចលនោះគឺកើតឡើងដោយសារការទៀមទាឲ្យបញ្ចប់ប្រព័ន្ធកូតាការងាររហូតដល់30%របស់រដ្ឋាភិបាលដែលផ្ដួចដើមឡើងសម្រាប់សាច់ញាតិរបស់អតីតយុទ្ធជនសង្គ្រាមក្នុងឆ្នាំ1971ក្រុមអ្នកតវ៉ាអះអាងថាប្រព័ន្ធកូតានេះគឺមានការរើសអើងហើយគួរតែជំនួសដោយការជ្រើសរើសមនុស្សផ្អែកលើគុណសម្បត្តិចំណេះដឹងវិញទើបត្រឹមត្រូវជាមួយគ្នានេះមានអ្នកស្លាប់ចំនួន28នាក់នៅក្នុងប្រទេសបង់ក្លាដេសអំឡុងពេលនៃការតវ៉ាដោយទិន្នន័យនេះមានការដកស្រង់ពីរបាយការណ៍នៃប្រព័ន្ធផ្សព្វផ្សាយរដ្ឋក្នុងស្រុកក្រុមអ្នកតវ៉ាត្រូវបានគេរាយការណ៍ថាបានវាយប្រហារទីស្នាក់ការរបស់ទូរទស្សន៍រដ្ឋបង់ក្លាដេសដែលបានបំផ្លាញទ្រព្យសម្បត្តិនិងដុតបំផ្លាញរថយន្តផងដែរជាមួយគ្នានេះអ្នកយកព័ត៌មានបានឃើញមន្ត្រីនគរបាលបើកការបាញ់ប្រហារនៅលើវងបាតកោជាង 1,000 នាក់ដែលបានប្រមូលផ្ដុំគ្នានៅខាងក្រៅទីស្នាក់ការទូរទស្សន៍របស់បង់ក្លាដេសទៀតផងបន្ថែមពីនេះការប្រជុំមុខដាក់គ្នាដ៏ធំនោះគេបានឃើញនគរបាលប្រើកាំភ្លើងនិងគ្រាប់បែកដៃវាយប្រហារមកលើវងមនុស្សដែលបានប្រមូលផ្ដុំគ្នាដោយមានទាំងឧស្ម័នបង្ហូរទឹកភ្នែកនិងគ្រាប់កាំភ្លើងជាប់ផងដែរសូមអរគុណចំពោះការតាមដានកម្មវិធី Update Today